ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះសូឡាឆក់យើងចូលស្តុកទៀតហើយបាទជាប្រភេទសូឡាប្រើអាគុយលីជុំបាទប្រភេទនេះងាយស្រួលប្រើស្រាលបាទស្រួលដាក់តាមខ្លួនស្រួលយកទៅផ្ទះណាបាទហើយយើងមានប្រភេទវិសបាទវិសអ៊ីសាឡង់នេះចូលស្តុកច្រើនបាទប្រភេទក្បាលវិសក្បាលជ័រសម្រាប់យកទៅមួលតាមបកគោលណាដើម្បីរាយខ្សែឆក់ទៅកុំឲ្យចរន្តវាជ្រាបចេញកាលណាចរន្តវាជ្រាបចេញក្រៅប៉ះឈើប៉ះបកគោលអីវាមិនដាល់ឲ្យឆេះម៉ូទ័រហើយមានខ្សែណាប្រភេទខ្សែស្តង់ដា ខ្សែនេះមកដុំ500ម៉ែត្របាទជាប្រភេទខ្សែស្តង់ដាមានហុងមាន logo អីត្រឹមត្រូវបាទហើយម៉ូទ័រនេះដែរយើងប្រើដោយមិនបាច់មានអាគុយណាបាទអញ្ចឹងគ្រាន់តែចុចដាក់ហាលថ្ងៃទៅចុចបើកទៅយើងរាយខ្សែចាប់ខ្សែហើយយើងដំណើរការតែម្ដងណាបាទហើយក្នុងហ្នឹងមានអាគុយលីជោមទំហំ10.4អំពែប៉ុណ្ណឹងគឺគ្រប់គ្រាន់សម្រាប់ប្រើយប់ក៏បានថ្ងៃក៏បានណាឲ្យតែមានពន្លឺថ្ងៃស្រូប auto ស្រូបពន្លឺថ្ងៃ auto ដើម្បីបញ្ចូលថ្មផងប្រើផងហើយពេលយប់ គឺថ្មវានៅសល់ពេញហ្នឹងគឺវាប្រើនៅពេលយប់បាទប្រភេទនេះទម្ងន់22គីឡូកន្លះស្រាលទេនេះគេឲ្យឆ្នាំងសាកហើយខ្ញុំ free មាន free តាគៀបហើយនិង free ម៉ាស់ដីបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានបើបងប្អូនមានចម្ងល់អាចតាក់ទងបាន។